បាទជំរាបសួរបាទវិញមកជួបគ្នាទៀតហើយបាទជាមួយនឹងព័ត៌មានតារាកូរ៉េបាទហើយថ្ងៃនេះដែរ Channel យើងខ្ញុំក៏សូមព័ត៌មាននូវព័ត៌មានមួយបាទគឺវីដេអូចម្រៀងចុងក្រោយរបស់ចុងហេយុនហ្នឹងបាទចេញជាផ្លូវការហើយបាទវីដេអូបတ်ចម្រៀងដែលជាការសម្ដែងចុងក្រោយរបស់តារាចម្រៀងចុងហេយុនបានចេញជាផ្លូវការហើយនៅមុននេះបន្តិចបាទបတ်ចម្រៀងដែលមានចំណងជើងថាសាញ់នីងបាទដែលជាប័ណ្ណមួយស្ថិតក្នុងអាល់ប៊ុមចុងក្រោយរបស់ចុងហយុនបាទប័ណ្ណភ្លេងរួមទាំងទឹកដមសំឡេងដ៏ក្រអួនពិតជាធ្វើឲ្យអ្នកទស្សនានឹកស្រណោះណាស់ព្រោះពេលវេលាមានតែសំឡេងប៉ុណ្ណោះដែលកំពុងបំពេរអារម្មណ៍រីឯម្ចាស់បានម្ចាស់វិញបានឃ្លាតទៅឆ្ងាយលែងត្រឡប់ហើយបាទជាក់ស្ដែងក្នុងអាល់ប៊ុមចុងក្រោយដែលមានឈ្មោះថាបាទ Poet Art បាទនេះមានចម្រៀង11បទក្នុងនោះមានបាទបទសាញនេះបាទហើយ only one you need បាទ hashtag grace take the die បាទ sunshine បាទ rewind just for a day I'm so chris បាទ sentimental និង before our spring បាទនេះជាបទបាទនៅក្នុងអាល់ប៊ុមរបស់លោកចុងហយុនបាទដែលផលិតកម្ម SM គាត់បាទដាក់ចេញជាផ្លូវការហើយឥឡូវនេះបាទគឺព័ត៌មានពីមុននោះគឺបាទផលិតកម្ម SM គាត់គ្រោងនឹងចេញអាល់ប៊ុមបាទបទចម្រៀងរបស់ចុងហយុនបាទដែលគាត់បានថតនៅពេលដែលគាត់នៅមានជីវិតណាបាទហើយគាត់ក្រងនឹងដាក់លក់ហើយប្រាក់ចំណូលដែលបានពីការលក់នេះគឺគាត់នឹងយកទៅបាទជូនម្ដាយចុងហយុនហើយមួយផ្នែកទៀតគឺជួយទៅលើបាទដូចជាមូលធិមកជូនបាទជួយទៅលើជនក្រីក្រក៏ដូចជាបាទជនពិការហ្នឹងបាទបាទឥឡូវបានចេញជាផ្លូវការហើយគឺបាទអាល់ប៊ុមហ្នឹងបាទបាទនេះគឺអាល់ប៊ុមហ្នឹងបាទបាទខ្ញុំបាទសូមមិនបង្ហាញទេបាទពូវែងបាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share អរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយខ្ញុំបាទក៏សូមខន្តីអភ័យទោសរាល់កំហុសខុសគងដែលតែងតែកើតមាននៅពេលអានព័ត៌មានក៏ដូចជាការខុសនៅអក្ខរាវិរុទ្ធបាទហើយខ្ញុំបាទសូមអរគុណសូមជម្រាបលា